ប៉ូលីសនៅក្នុងទីក្រុងដាលៀនភាគខាងជើងប្រទេសចិនបានចុះបង្ក្រាបនៅកូនសត្វភេសមុទ្ររត់ពន្ធខុសច្បាប់ចំនួន100ក្បាលកាលពីពេលថ្មីៗនេះនៅពេលដែលគេបានរកឃើញនៅកសិដ្ឋាននៅក្នុងតំបន់ចំណោម100ក្បាលនោះសត្វភេសមុទ្រចំនួន29ក្បាលត្រូវបានងាប់ទោះបីជាមានការជួយសង្គ្រោះយ៉ាងណាក្តីប៉ុន្តែសត្វភេសមុទ្រចំនួន9ក្បាលផ្សេងទៀតត្រូវបានស្លាប់ដោយសារតែខ្វះអាហារសត្វភេសមុទ្រចំនួន62ក្បាលដែលនៅសេសសល់ឥឡូវគឺមានស្ថានភាពធម្មតាហើយនឹងប្រឡែងឲ្យចូលទៅក្នុងសមុទ្រវិញសត្វភេសមុទ្ររស់នៅក្នុងសមុទ្រប្រទេសចិនជាច្រើនក្បាលហើយក៏ជាសត្វលំដាប់ថ្នាក់ទី2ស្ថិតនៅក្រោមការការពាររបស់រដ្ឋក្មេងស្រីតូចម្នាក់បានជួបគ្រោះថ្នាក់ជាប់នៅក្នុងក្រោមរថយន្តមួយគ្រឿងខណៈដែលកំពុងលេងនៅលើផ្លូវកាលពីថ្ងៃទី23កុម្ភៈឆ្នាំ2019អ្នកនៅម្ដុំនោះបានលើកឡានចេញនិងនាំក្មេងស្រីរងគ្រោះទៅកន្លែងមានសុវត្ថិភាពក្មេងស្រីរងគ្រោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យក្រុមអ្នកប្រលត់អគិភ័យបានប្រញាប់ប្រញាល់ទៅកន្លែងកើតហេតុដើម្បីជួយសង្គ្រោះក្មេងប្រុសម្នាក់ដែលជាប់នៅក្នុងរូងភ្នំជម្រៅ10ម៉ែត្រកាលពីថ្ងៃទី24កុម្ភៈឆ្នាំ2019ខណៈដែលក្មេងប្រុសរូបនេះបានលេងនៅម្ដុំនោះដែលជាហេតុធ្វើឲ្យរូបគេធ្លាក់ចូលទៅក្នុងនោះក្រុមអ្នកជួយសង្គ្រោះបានធ្វើប្រតិបត្តិការរុករកហើយបានរកឃើញប៉ុន្តែក្មេងប្រុសរូបនេះបានរងរបួស